ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមិនទុកមុខឲ្យទេក្រោយឃើញអតីតបងថ្លៃឡាយវីដេអូយំក៏គ្រូកស្រាប់តែបងអូនស្រីលោកដួងឆៃចេញមកលុតអ្នកនាងដេតម៉ាលីណាខ្លាំងៗលេងសុទ្ធតែចាសដូចដែលប្រិយមិត្តបានជម្រាបហើយថា នៅកាលពីយប់ថ្ងៃទី30ខែសីហាឆ្នាំ2021កន្លងទៅនេះបានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីអ្នកនាងដេតម៉ាលីណាបានធ្វើការឡាយនិយាយពីរឿងទំនាស់ផ្ទាល់ខ្លួនជាមួយនឹងលោកដួងឆៃសារជាថ្មីបន្ទាប់ពីអតីតស្វាមីបន្តធ្វើបាបខ្លួនហើយអ្នកនាងបានធ្វើការទាមទារឲ្យផ្លូវច្បាប់ ជួយរកយុតិធធជូនអ្នកនាងនឹងកូនកូនផងយ៉ាងណាមិញបន្ទាប់ពីអ្នកនាងដេតម៉ាលីណាធ្វើការឡាយវីដេអូរួចថ្មីថ្មីនេះនៅលើគណនីហ្វេសប៊ុករបស់លោកដួងឆៃបានបង្ហោះដោយធ្វើការបកស្រាយពីបញ្ហាមួយនេះខ្លះៗថាខ្ញុំបាទនឹងធ្វើការបកស្រាយនៅក្នុងថ្ងៃនេះខ្ញុំមិនបានប៉ះគាត់សូម្បីតែបន្តិច ហេតុអីបានជាចោតប្រកាន់ខ្ញុំបែបនេះទៅវិញខ្ញុំនៅស្ងៀមស្ងប់ស្ងាត់ជាង6ខែហើយទោះបីជាគាត់មិនអោយខ្ញុំជួបកូនៗខ្ញុំមិនដែលចង់ឈ្នះគាត់ហើយខ្ញុំទទួលកំហុសនិងទទួលខុសគ្រប់យ៉ាងរហូតហេតុអ្វីមិនអោយខ្ញុំសុខផងជាមួយគ្នានេះដែរអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនេះទៅទៀតនោះ គឺនៅមុននេះបន្តិចបងស្រីលោកដួងឆៃដែលប្រើប្រាស់គណនីហ្វេសប៊ុកឈ្មោះដួងរស្មីបានបង្ហោះសម្ណែលុតអតីតបងថ្លៃរបស់ខ្លួនគឺអ្នកនាងដេតម៉ាលីណា100%យ៉ាងចាស់ដៃថាមេកំពុងភ្លៀងខំឡាយកុហកប្រយ័ត្នរន្ទះបាញ់ណានាងមួយវិញទៀតចរិតអន់ដូចនាងនិយាយដល់ក្រុមគ្រួសារគេរហូត មានគួរបែងចែកទេវាជារឿងពីរខុសគ្នានាងដេញម្ដាយខ្ញុំទៅប្តឹងក្រែងនាងឯងប្តឹងម្ដាយខ្ញុំហេងកាលនៅមានខ្នងផ្លេចថាខ្នងគេស្គាល់ចរិតគាត់លែងឲ្យដើរជាមួយដល់អស់ខ្នងមកលើកដៃសំពះឲ្យអ្នកលេងវេសបុកជួយឆ្ងល់ត្រង់ពួកអ្នកកាន់ជើងដល់ហើយ ដែលមនុស្សល្អណាគេប្តឹងអតីតម្ដាយក្មេកឆ្លោះមួយប្តីឌៀមដាមបងប្អូនគេដូចមីអន់ចរិតនឹងអត់សម្ដែងក្នុងវេសបុកតែគៀបសង្កត់ឲ្យម្ដាយខ្ញុំសញ្ញាចុះឯកសារថាវាប្តឹងពេលណាត្រូវទៅស្មើនឹងតែម្ដាយខ្ញុំមិនបានយល់ព្រមទេពេលវានៅមានខ្នង ចាំណាឪពុកណាក៏នឹកកូនចង់មើលកូនដែរតាំងពីពេលនោះមកគាត់មិនដែលបានជួបកូនបានលើសពីប្រាំដងទេត្រាម៉ាសំដែងសមណាស់តែអត់ចាញ់ទឹកភ្នែកហាងរលាយគ្មានសល់នៅមិនដឹងថាកម្មហុចឲ្យទេនាងកំភ្លេចថាកម្មវិលដូចកង់យន្តហោះណាសម័យនេះមិនមែន កងរទេះគូទេមួយទៀតសុំសើចមួយសំលេងកាត់បានទៀតចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគុណដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា